សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីដំណើរសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងស្ថិតនៅក្នុងកាន់គម្ពីរដំណឹងល្អលោកយ៉ូហានការចំណាយពេលឲ្យមានគុណភាពជាមួយព្រះបន្ទូលរបស់ព្រះធ្វើឲ្យយើងមានគុណភាពនៅក្នុងជីវិតហើយរស់នៅប្រកបដោយគុណភាពគ្រប់ទាំងផ្លូវហើយឥឡូវនេះសូមយកចិត្តទុកដាក់តាមដានសិក្សាឲ្យមានគុណភាពជាមួយខ្ញុំដូចតទៅមេរៀនទី21បទគម្ពីរយោងយ៉ូហានជំពូក20ខ19ដល់ជំពូក21ខ25នៅឯស្រុកកាលីលេសូមអានជាមួយខ្ញុំទៅយ៉ូហានជំពូក20ខ19ដល់ខ21នៅល្ងាចថ្ងៃនោះគឺជាថ្ងៃទី1ក្នុងសប្តាហ៍កន្លែងដែលពួកសិស្សប្រជុំគ្នាបានខ្ទាស់ទ្វារជិតដោយព្រោះខ្លាចសាសយូដាព្រះយេស៊ូវយាងមកឈរនៅកណ្តាលពួកគេមានព្រះបន្ទូលថាសូមឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តកាលព្រះយេស៊ូវមានព្រះបន្ទូលដូច្នោះហើយព្រះអង្គក៏បង្ហាញព្រះហស្តនិងឆ្អឹងជំនីឲ្យគេឃើញពួកសិស្សមានចិត្តត្រេកអរដោយបានឃើញព្រះម្ចាស់ព្រះយេស៊ូវមានព្រះបន្ទូលទៅគេម្ដងទៀតថាសូមឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តខ្ញុំចាត់អ្នករាល់គ្នាឲ្យទៅដូចជាព្រះបិតាបានចាត់ខ្ញុំឲ្យមកដែរតើលោកអ្នកធ្វើដូចម្តេចនៅពេលដែលលោកអ្នកមានអារម្មណ៍ភ័យខ្លាចពួកសិស្សបានលាក់ខ្លួនដោយទ្វារខ្ទាស់ចិត្តប៉ុន្តែការនេះមិនបានបញ្ឈប់ព្រះយេស៊ូវមិនឲ្យយាងកាត់ទ្វារទាំងក្នុងប្រកាយដ៏ពេញដោយស្រីល្អរបស់ទ្រង់ឡើយព្រះអង្គបានបង្ហាញឲ្យពួកគេឃើញព្រះហស្តនិងឆ្អឹងជំនីរបស់ព្រះអង្គដើម្បីឲ្យពួកគេជឿថានេះគឺជាព្រះអង្គហើយពួកគេមានចិត្តត្រេកអរយ៉ាងខ្លាំងនេះមានភាពស្រដៀងគ្នាដោយចម្លែកមួយនៃប្រកាយដ៏រុងរឿងរបស់ព្រះយេស៊ូវជាមួយនឹងប្រកាយដែលត្រូវបានបោះជាប់នៅលើឈើឆ្កាងស្លាកស្នាមនៅតែមានដែលជាស្ដីរំលឹកដ៏អស្ចារ្យជានិច្ចមួយអំពីអ្វីដែលទ្រង់បានទទួលរងជំនួសយើងដើម្បីឲ្យយើងអាចត្រូវបានបង្ហាញនៅចំពោះព្រះអង្គដោយគ្មានស្លាកស្នាមឬសៅមងអ្វីឡើយប៉ុន្តែមិនមែនពួកសិស្សទាំងអស់សុទ្ធតែនៅក្នុងបន្ទប់ជាន់ខាងលើនៅថ្ងៃនេះនោះទេលោកថូម៉ាស់អវត្តមាននៅពេលដែលពួកសិស្សបានប្រាប់គាត់ថាព្រះយេស៊ូវបានយាងមករកពួកគេលោកថូម៉ាស់មិនបានជឿទេដូច្នេះ8ថ្ងៃក្រោយមកព្រះម្ចាស់នៃយើងបានលេចមកម្ដងទៀតនៅក្នុងបន្ទប់ដែលចាក់សោជិតហើយស្រាយចំងល់របស់លោកថូម៉ាស់ដោយផ្ទាល់ព្រះមានបន្ទូលថាចូលលោកម្រាមដៃអ្នកស្ទាបមើលខ្ញុំឥឡូវនេះហើយលោកដៃមកចំហៀងឆ្អឹងជំនីខ្ញុំនេះមកចូលជឿទៅថូម៉ាស់សូមមើលជំពូក20ខ27ថូម៉ាស់គ្រាន់តែនិយាយថាព្រះម្ចាស់របស់ទូលបង្គំទ្រង់ពិតជាព្រះម្ចាស់របស់ទូលបង្គំមែនជំពូក20ខ28នេះជាការប្រកាសជំនឿដ៏ធំបំផុតនៅក្នុងព្រះគម្ពីរចំពោះលោកថូម៉ាស់គាត់ចង់ឃើញជាមុនមុននឹងគាត់ជឿបន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលថាមានពរហើយអ្នកណាដែលជឿដោយឥតឃើញសោះជំពូក20ខ29នេះគឺជាប្រពរដ៏ពិសេសមួយសម្រាប់យើងសពថ្ងៃដោយជឿលើភ័ស្តុតាងនៃការសុគតនិងការរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទតើលោកអ្នកជាមនុស្សបែបនេះឬទេដែលយើងជឿដោយឥតឃើញសោះសូមអានយ៉ូហានជំពូក20ខ30ដល់ខ31លោកយ៉ូហានជាសាក្សីម្នាក់ដែលបានឃើញព្រះជន្មព្រះយេស៊ូវបានមានប្រសាសន៍ថា
ព្រះម្ចាស់បានធ្វើទីសម្គាល់ជាច្រើនផ្សេងទៀតដែលមិនត្រូវបានកត់ត្រាទុកនៅក្នុងសៀវភៅនេះឡើយតែសេចក្តីដែលបានកត់ត្រាទុកនេះគឺដើម្បីឲ្យអ្នករាល់គ្នាបានជឿថាព្រះយេស៊ូវពិតជាព្រះគ្រីស្ទជាព្រះរាជបុត្រារបស់ព្រះមែនប៉ុន្តែយើងមិនទាន់ចប់នៅឡើយទេយ៉ូហានជំពូក21គឺជាសេចក្តីបញ្ចប់ដ៏ល្អមួយដែលមានសាច់រឿង3ទៀតដែលសុទ្ធសឹងតែកើតឡើងនៅជុំវិញសមុទ្រកាលីលេដែលជាដែនដីកំណើតរបស់ព្រះយេស៊ូវសូមអានយ៉ូហានជំពូក21ខ1ដល់ខ12ទេវតាដែលនៅឯភ្នោទទេនោះបានប្រាប់ពួកសិស្សឲ្យរង់ចាំព្រះយេស៊ូវនៅស្រុកកាលីលេដូច្នេះពួកគេក៏ធ្វើតាមនេះជាវេលាដែលស្ថិតនៅក្នុងនីតិខរដូវនៅក្នុងស្រុកកាលីលេខ្យល់ក្តៅដែលមកពីទិសខាងត្បូងបានធ្វើឲ្យមានរលកតិចៗនៅជិតច្រាំងដែលបង្កើតបានជាពពុះតិចៗចេញពីសមុទ្រកាលីលេភ្នំដែលនៅជុំវិញមានពណ៌បៃតងហើយក៏មានផ្កាព្រៃដុះដេដាស់ផងដែរខណៈពេលដែលពួកគេកំពុងរង់ចាំព្រះយេស៊ូវពួកគេបាននេសាទត្រីពេញមួយយប់តែពួកគេចាប់មិនបានត្រីសោះឡើយនោះជាយប់មួយដ៏បរាជ័យសម្រាប់ពួកសិស្សនៅក្នុងផែនការនិងគោលបំណងរបស់ព្រះនៅពេលព្រឹកព្រះម្ចាស់យេស៊ូវបានឈរនៅលើមាត់ច្រាំងហើយបានស្រែកហៅពួកគេដែលកំពុងតែនៅក្នុងទូកព្រះអង្គមានព្រះបន្ទូលទៅគេថាកូនរាល់គ្នាអើយតើអ្នករាល់គ្នាចាប់ត្រីមិនបានទេឬគេទូលព្រះអង្គថាគ្មានទេព្រះអង្គមានព្រះបន្ទូលទៅគេថាចូលទម្លាក់អួនទៅខាងស្ដាំទូកចុះអ្នកនឹងចាប់ត្រីបានខ្លះមិនខានដូច្នេះគេក៏ទម្លាក់អួនតែគេមិនអាចទាញអួនមកវិញបានឡើយព្រោះមានត្រីច្រើនពេកនេះនៅក្នុងជំពូក21ខ5និងខ6ពួកគេបានធ្វើតាមហើយចាប់បានត្រីយ៉ាងសន្ធឹកសន្ធាប់ដែលពួកគេមិនអាចទាញអួនចូលមកក្នុងទូកបានឡើយបន្ទាប់មកលោកយ៉ូហានបានដឹងថានេះជាព្រះម្ចាស់ទេតើលោកពេត្រុសក៏បានលោតចុះទៅក្នុងទឹកហើយហែលទៅរកព្រះយេស៊ូវព្រះយេស៊ូវមានព្រះបន្ទូលថាចូលមកពិសារអាហារពេលព្រឹកសិនចុះជំពូក21ខ12ព្រះអង្គបានរៀបចំអាហារព្រឹកមួយសម្រាប់ពួកគេនៅលើមាត់ច្រាំងនេះច្បាស់ជាមានការជួបប្រជុំដ៏អស្ចារ្យត្បិតជាកន្លែងមួយដែលពួកគេបានចំណាយពេលភាគច្រើននៃជីវិតរបស់ពួកគេជាមួយគ្នាឥឡូវនេះព្រះយេស៊ូវជាព្រះម្ចាស់នៃដួងចិត្តរបស់ពួកគេហើយពួកគេនឹងរស់នៅបម្រើព្រះអង្គជារៀងរហូតសូមអានយ៉ូហានជំពូក21ខ14ដល់ខ17បន្ទាប់ពីបរិភោគអាហារព្រឹករួចព្រះម្ចាស់យេស៊ូវក៏បែរចំណាប់អារម្មណ៍ទៅលើលោកស៊ីម៉ូនពេត្រុសព្រះអង្គបានត្រាស់ហៅសិស្សដែលស្ាក់ស្ទើរបរាជ័យឆ្លោះឆ្លួយម្នាក់នេះឲ្យមកបម្រើព្រះអង្គចំនួន3ដងព្រះម្ចាស់នៃយើងបានសួរដល់គាត់ដែលម្ដងសម្រាប់ការបដិសេធនីមួយៗរបស់លោកពេត្រុសសំណួរចំនួន3ការបញ្ជាក់ចំនួន3ការដាស់តឿនចំនួន3ព្រះយេស៊ូវកំពុងបង្រៀនគាត់អំពីអត្តកម្បាំងនៃការបម្រើហើយនោះជាការស្រឡាញ់ព្រះអង្គលើសពីអ្វីៗទាំងអស់ប្រសិនបើព្រះអង្គមិនមែនជាម្ចាស់លើទាំងអស់ទេនោះព្រះអង្គមិនមែនជាព្រះម្ចាស់នោះឡើយសូមអានយ៉ូហានជំពូក21ខ18ដល់ខ25ដើម្បីបញ្ចប់ការសិក្សាដ៏អស្ចារ្យរបស់យើងអំពីដំណឹងល្អលោកយ៉ូហានយើងគ្រាន់តែប្រាថ្នាចង់ដឹងអំពីសេចក្តីជាច្រើនផ្សេងទៀតដែលព្រះយេស៊ូវបានធ្វើហើយបើគេកត់ត្រាទុកហេតុការណ៍ទាំងអស់នោះទោះពិភពលោកទាំងមូលក៏មិនអាចនឹងទុកសៀវភៅដែលកត់ត្រានោះបានផងស្ដាប់ទៅដូចជានិយាយបំផ្លាស់ពេកហើយព្រះមួយអង្គដែលយើងកំពុងតែនិយាយនេះមិន
្រាន់តែសុគតលើឈើឆ្កាងបានរស់ពីសុគតឡើងវិញប៉ុណ្ណោះទេប៉ុន្តែលោកអ្នកបងប្អូនអើយព្រះអង្គក៏ជាព្រះអតិកោនៃរបស់សពសារពើផងដែរពិភពលោកមិនអាចទុកសៀវភៅអំពីគ្រប់ទាំងកិច្ចការរបស់ព្រះអង្គធ្វើនោះបានឡើយដូច្នេះជាការដែលប្រសើរយើងគួរតែបន្តស្គាល់ព្រះអង្គនិងព្រះជេស្តានៃការរស់ឡើងវិញរបស់ព្រះអង្គអរគុណលោកអ្នកយើងបានបញ្ចប់កំពីដំណឹងល្អលោកយ៉ូហានជាមួយគ្នាហើយយើងនឹងបន្តទៅមេរៀនមួយថ្មីនៅពីក្រោយសូមប្រាប់ម្ចាស់ប្រទានពរសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសំឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ